Got a chirostylid squat lobster on it. សម្រាប់អ្នកវិទ្យាសាស្ត្រនិងអ្នកអភិរក្សតំបន់កោះដាច់ស្រយាលប៉ាស៊ីហ្វិកជាជម្រកសត្វសមុទ្រជ្រៅដែលមិនមាននៅកន្លែងផ្សេង The place is a treasure. ទីនេះសម្បូរដោយជីវៈចម្រុះលោក Alan Friedlander នៃអង្គការ National Geographic Society បានថ្លែងថា We've got very few refuges left where we can maintain health. នៅសល់កន្លែងតិចណាស់ដែលយើងអាចអភិរក្សប្រព័ន្ធអេកូឡូស៊ីដែលមានប្រយោជន៍ដល់មនុស្សដូច្នេះតំបន់ដាច់ស្រយាលនេះសំខាន់ណាស់លោក Freelander គាំទ្រសំណើអាមេរិកបង្កើតតំបន់ជំរកសមុទ្រកោះប៉ាស៊ីហ្វិកដាច់ស្រយាលដែលនឹងពង្រីកតំបន់មានស្រាប់រហូតដល់2លានគីឡូម៉ែត្រការ៉េនិងហាមការនេសាទនិងយករ៉ែនៅទីនោះអ្នកស្រុកកោះហាវ៉ៃពិតជាចង់ការពារដែនដីរបស់ពួកគេពីការយករ៉ែនិងនេសាទហួសកម្រិតដោយក្រុមហ៊ុនធំធំនៅក្នុងវេទិកាសាធារណៈកាលពីខែឧសភានៅប្រជុំកោះ Mariana របស់អាមេរិកអ្នកស្រុកឆ្ងល់ថាហេតុអ្វីអាមេរិកពិនិត្យសំណើដែនជំរកនេះយ៉ាងប្រញាប់ប្រញាល់ You guys are trying to create something that's អ្នកចង់បង្កើតអ្វីមួយដែលនឹងមានលក្ខណៈអចិន្ត្រៃយ៍ដូចវាមានអនុសាវរីយ៍អញ្ចឹងដូច្នេះពិនិត្យត្រឹម45ថ្ងៃមុននឹងយកតំបន់នេះចេញពីដៃពលរដ្ឋគឺជាពេលវេលាមិនគ្រប់គ្រាន់ទេអ្នកផ្សេងទៀតដូចលោក John Gawley នៃក្រុមរក្សាគ្រប់គ្រងនៃសាតំបន់ថាការកំណត់ដែនជំរកនេះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់អ្នកកោះ Pacific ពួកគេចង់ហាមការនេសាទនៅ Pacific ខាងលិចទាំងមូលដែលនឹងប៉ះពាល់ដល់ទូកនេសាទអាមេរិកលោក Biden ជួយដែនកោះអាមេរិកខ្លួនឯងតិចជាងចិនជួយសម្ព័ន្ធមិត្តកោះ Pacific របស់ខ្លួនអ្នកស្រី Radovegan ចោទប្រកាន់សេតវិមានថារដ្ឋបិតទូកនេសាទអាមេរិកនឹងធ្វើឲ្យទូកនេសាទចិនមានប្រៀបខ្ញុំថាលោកបានដំបូន្មានមិនល្អអំពីសំណើអភិរក្សដែនសមុទ្រនេះដែលធ្វើឲ្យចិនឈ្នះនៅប៉ាស៊ីហ្វិកប៉ុន្តែនីតិវិធីត្រួតពិនិត្យសំណើនេះអាចឲ្យបញ្ចូលមតិរបស់សាធារណជនហើយអាចទាំងបន្ថយទំហំដែនការពារទៀតផងយើងទទួលយកព័ត៌មានថ្មីដូច្នេះទំហំនៃដែនការពារនេះអាចផ្លាស់ប្ដូរហើយកន្លែងដើមដែលត្រូវការពារនោះក៏អាចផ្លាស់ប្ដូរដែរប៉ុន្តែប្រសិនបើតំបន់នេះត្រូវពង្រីកដោយសំណើដើមមែននោះលោកប្រធាននាយកដី Biden ថាជំរកការពារប្រជុំកោះ Pacific ដាច់ស្រយាលនេះនឹងបង្កើតបានជាដែនការពារសមុទ្រធំជាងគេនៅលើភពផែនដីពីរដ្ឋធានី Washington ខ្ញុំស្រីអ្នកឃីណា VOA